ីភ្នាក់ងារ FBI បញ្ជាក់ជាផ្លូវការថាករណីបាញ់ប្រហារលើលោក Donald Trump គឺជាការប៉ុនប៉ងធ្វើឃាតកាលពីថ្ងៃសៅរ៍ចុងសប្តាហ៍អតីតប្រធានាធិបតីលោក Donald Trump បានរងរបួសចំស្លឹកត្រចៀកក្នុងករណីប្រហារមួយអំឡុងពិធីជួបក្រុមអ្នកគាំទ្ររបស់លោកនៅរដ្ឋ Pennsylvania ខណៈទីភ្នាក់ងារស៊ើបអង្កេតសហព័ន្ធ FBI បានទទួលស្គាល់ជាផ្លូវការថាគឺជាការប៉ុនប៉ងធ្វើឃាតលើរូបលោកទីភ្នាក់ងារ FBI បានបញ្ជាក់ជាផ្លូវការក្នុងសន្និសីទសារព័ត៌មានមួយថាហេតុការណ៍បាញ់ប្រហារខាងលើលោក Donald Trump គឺជាអ្វីដែល FBI ហៅថាការប៉ុនប៉ងធ្វើឃាតលើអតីតប្រធានាធិបតីរូបនេះស្របពេលដែលលោក Donald Trump បានរួចផុតពីគ្រោះថ្នាក់ដោយមិនមានរងរបួសធ្ងន់ធ្ងរខ្មាន់កំភ្លើងបានស្លាប់និងអ្នកចូលរួមកម្មវិធីម្នាក់ក៏បានស្លាប់ផងដែរខណៈពីរអ្នកទៀតបានរងរបួសសូមបញ្ជាក់ថាបើតាមសារព័ត៌មានអាមេរិក New York Postក្មាន់កំភ្លើងដែលធ្វើសកម្មភាពប៉ងធ្វើឃាតអតីតប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំកាលពីថ្ងៃសៅរ៍ចុងសប្តាហ៍នេះត្រូវបានកំណត់អត្តសញ្ញាណឈ្មោះថាថូម៉ាស់ម៉ាធីវក្រុកអាយុ20ឆ្នាំបុរសរូបនោះបានធ្វើសកម្មភាពបាញ់ប្រហារជាងពីលើដំបូលរោងចក្រមួយបានចម្ងាយត្រឹមជាង100ម៉ែត្រប៉ុណ្ណោះពីវេទិកាក្មាន់កំភ្លើងមិនស្ថិតក្នុងចំណោមអ្នកចូលរួមកម្មវិធីជួបជុំក្រុមអ្នកគាំទ្ររបស់លោកត្រាំដែលប្រព្រឹត្តទៅនៅឯទីក្រុងបាត់លើនៃរដ្ឋ Pennsylvania នោះទេហើយរូបគេត្រូវបានក្រុមអ្នកបាញ់កំភ្លើងស៊ីបនៃកងអង្គរក្សសម្ងាត់របស់ Secret Service ដែលការពារសុវត្ថិភាពសម្រាប់កម្មវិធីរបស់លោកត្រាំបាញ់សម្លាប់ភ្លាមៗកំភ្លើងវែងមួយដើមប្រភេទ AR Style ត្រូវបានរកឃើញនៅកន្លែងធ្វើសកម្មភាពរបស់ក្មាន់កំភ្លើងនេះបើតាមការផ្សាយរបស់ទីភ្នាក់ងារសារព័ត៌មាន CNA សិង្ហបុរីកាត់បន្ថយការទទួលទានសារធាតុអំបិលឲ្យបានតិចជាង5ក្រាមនៅក្នុងមួយថ្ងៃឬមួយស្លាបព្រាកាហ្វេចាប់ផ្ដើមពីការកាត់បន្ថយការថែមទឹកត្រីទឹកស៊ីអ៊ីវអំបិលប៊ីចេងម្សៅស៊ុបទឹកជ្រលក់ទៅក្នុងអាហារនៅពេលចម្អិនឬបរិភោគ